ដល់ពេលយប់អ្នកបម្រើគឺបានចូលទៅចាំនៅក្នុងបន្ទប់នាងមុនជាស្រេចដោយមិនដឹងថាចូលតាំងពីស្មានណានោះទេរួចហើយក៏បានធ្វើសកម្មភាពរំលោភទៅលើនាងបានរហូតទាល់តែ3ដងនៅក្នុងថ្ងៃផ្សេងផ្សេងគ្នាឥឡូវនេះយើងបន្តកម្មវិធីយើងដែលវគ្គនេះគឺជាវគ្គដែលយើងអានជឿងរបស់ប្រិមិត្តសុបិនដ៏អាក្រក់របស់នាងប្រិមិត្តទាំងអស់គ្នានេះគឺជាចំណងជើងរបស់សាច់រឿងហ្វេនដែលសរសេរមកកាន់កម្មវិធីយើងនៅសប្តាហ៍នេះសាច់រឿងនេះនិយាយរៀបរាប់ពីជីវិតក្មេងស្រីម្នាក់ដែលកំព្រាឪពុកម្ដាយរស់សាត់អណ្ដែតទៅរស់នៅជាមួយម្ដាយមីងរបស់បងឪពុកនាងក្រោយមកនាងត្រូវបានប្តីរបស់ម្ដាយវិញឪពុកនាងមានបំណងចង់បំពេញតែមិនបានសម្រេចតែក៏ត្រូវបុគ្គលិករបស់គាត់បំពេញនាងបានសម្រេចទៅវិញចុងក្រោយជីវិតនាងរងភាពអយុត្តិធម៌រហូតធ្លាក់ខ្លួនคล้ายទៅជានារីរកស៊ីផ្លូវភេទទាំងវ័យក្មេងចង់ដឹងដំណើររឿងបន្តទៀតចាសសូមព្រះមន្តចូលរួមស្ដាប់ទាំងអស់គ្នាខ្ញុំមានរឿងចង់ចែករំលែកទៅកាន់កម្មវិធីរបស់បងឲ្យជួយស្ដាប់ខ្ញុំបានឆ្លងនារីម្នាក់នៅកំឡុងឆ្នាំ2016-2017នៅពេលនោះខ្ញុំមានអាយុត្រឹមតែ17-18 ឆ្នាំទេហើយនាងមានអាយុក្មេងច្រើនជាងខ្ញុំគឺប្រហែលជា14ឬក៏15ឆ្នាំនាងគឺជាក្មេងស្រីម្នាក់ដែលឪពុកម្ដាយលែងលះគ្នាដោយសារតែឪពុកពិការហើយម្ដាយក៏បានចាក់ចោលឪពុកនាងក៏បានយកនាងមកចិញ្ចឹមប៉ុន្តែដោយសារតែមានឧបទ្ទវហេតុក៏មកដាល់ឲ្យឪពុករបស់នាងពិការដៃហើយឪពុករបស់នាងក៏បានយកនាងទៅផ្ញើម្ដាយមីងរបស់ឪពុកនាងនៅខេត្តកំពតប៉ុន្តែមិនដឹងថាជាសាច់បង្កើតឬមួយក៏សាច់ថ្លៃនោះទេម្ដាយមីងរបស់ឪពុកនាងឆ្លាញ់នាងហាក់បីដូចជាចៅបង្កើតអញ្ចឹងប៉ុន្តែនៅកំឡុងឆ្នាំ2015-2016ប្តីរបស់ម៉ានាងតែងតែមានសកម្មភាពផ្លាច់ៗមកលើនាងរហូតតែងតែហៅនាងបបួលនាងចេញទៅក្រៅដោយដោះដូរនឹងការទិញម៉ូតូទិញសម្ភារៈផ្សេងៗឲ្យតែនាងព្រមទៅជាមួយគាត់តែតាមពិតឲ្យតែនាងព្រមគឺដឹកនាងទៅផ្ទះសំណាក់តែម្ដងហើយឲ្យទៅពេលយប់កងរបស់នាងនោះតែងតែមកគោះទ្វារបន្ទប់របស់នាងជារៀងរាល់យប់នៅពេលដែលម៉ារបស់នាងមិននៅផ្ទះនាងបានត្រឹមតែអង្គុយយំនៅក្នុងបន្ទប់និងសំងំចាក់សោចាក់កន្លឹះនាងមិនហ៊ានយករឿងនេះទៅប្រាប់ម៉ារបស់នាងនោះទេបានតែប្រាប់ខ្ញុំហើយខ្ញុំក៏បានជំរុញនិងបង្ខំឲ្យនាងនិយាយប្រាប់ទៅម៉ារបស់នាងម៉ារបស់នាងក៏បានហៅកងរបស់នាងមកនិយាយប៉ុន្តែការនិយាយនោះវាហាក់ដូចជាគ្មាននៃអ្វីសោះព្រោះសកម្មភាពនោះនៅតែបន្តកើតឡើងដដែលហើយសកម្មភាពផ្លាយៗតែងតែធ្វើទុកបុកម្នេញមកលើនាងរហូតគឺតែងតែរារឿងនាងនាងធ្វើអ្វីក៏មិនត្រូវបន្ទាប់មកខ្ញុំក៏ជំរុញឲ្យនាងនិយាយជាមួយម៉ារបស់នាងម្ដងទៀតហើយសកម្មភាពនោះវាក៏ចាប់ផ្ដើមថយចុះប៉ុន្តែជាអកុសលអស់ពីកងនឹងទៅក៏ចូលដល់អ្នកបម្រើក្នុងហាងបាយម្ដងពីអ្នកប្តីប្រពន្ធកងម៉ានឹងគាត់គឺជាម្ចាស់ហាងបាយមួយនៅខេត្តកំពតហើយអ្នកបម្រើនោះក៏បានដឹងពីរឿងទាំងអស់នោះផងដែរអ្នកបម្រើនោះចាប់ផ្ដើមបានដៃធ្វើសកម្មភាពនឹងទៅលើនាងអ្នកបម្រើនោះបានចាប់ផ្ដើមសកម្មភាពដូចមុនគឺអ្នកបម្រើនោះបានគោះទ្វារបន្ទប់និងបាននិយាយគំរាមនាងរហូតដល់ថ្ងៃមួយប្តីប្រពន្ធនោះមិនបាននៅផ្ទះគឺទុកតែអ្នកបម្រើនិងនាងឲ្យនៅតែពីរនាក់ប៉ុណ្ណោះប៉ុន្តែនៅបន្ទប់ផ្សេងគ្នានោះទេដល់ពេលយប់អ្នកបម្រើគឺបានចូលទៅចាំនៅក្នុងបន្ទប់នាងមុនជាស្រេចដោយមិនដឹងថាចូលតាំងពីស្មានានោះទេរួចហើយក៏បានធ្វើសកម្មភាពរំលោភទៅលើនាងបានរហូតទាល់តែ3ដងនៅក្នុងថ្ងៃផ្សេងផ្សេងគ្នាដោយសារតែនាងជាក្មេងនិងខ្វះភាពកក់ក្ដៅនិងខ្វះការចេះដឹងហើយនាងខ្លាចគឺនាងមិនហ៊ាននិយាយប្រាប់ទៅអ្នកណាទាំងអស់រហូតដល់ថ្ងៃមួយគេចាប់ដើមធ្វើសកម្មភាពរំលោភនាងជាលើកចុងក្រោយនាងក៏បានដាច់ចិត្តប្រាប់មកកាន់ខ្ញុំនៅពេលដែលខ្ញុំបានដឹងរឿងនឹងខ្ញុំធ្វើអីអត់ចេញខ្ញុំញ័រដៃញ័រជើងអស់រយៈពេល2-3ម៉ោងបែកញើសក្បាលសស្រាក់តែម្ដងខ្ញុំពិតជាអត់ដឹងថាត្រូវធ្វើបែបម៉េចទេ
ពេលនឹងខ្ញុំក៏សុំលេខទូរស័ព្ទម៉ារបស់នាងពីនាងប៉ុន្តែនាងមិននិយាយអ្វីទាំងអស់នាងគិតតែយំរហូតពេលនោះខ្ញុំមកដឹងធ្វើម៉េចក៏ចាប់ផ្ដើមឆែក Google ឃើញឈ្មោះហាងនឹងគឺហាងបាយដែលម៉ាកងរបស់នាងលក់ខ្ញុំក៏បានខលទៅពេលដែលខ្ញុំខលទៅក៏បានជួបកងរបស់នាងហើយខ្ញុំបានរ៉ាយរ៉ាប់ដំណើរដើមតងពីការចាប់រំលោភនឹងពេលដែលខ្ញុំប្រាប់ហើយគឺតារបស់នាងក៏បាននិយាយមកវិញថានៅឲ្យស្ងៀមមិនចាំបាច់និយាយអ្វីទាំងអស់កងដឹងហើយចាំកងទៅដល់ហាងវិញចាំកងនិយាយរឿងហ្នឹងកងនឹងຈັດការរឿងហ្នឹងតែម្ដងកងពេលដែលគាត់ទៅដល់ផ្ទះអ្វីមិនដូចការគិតរបស់យើងគឺកងបែរជាដេញនាងចេញពីហាងវិញថានាងជាក្មេងចង្រៃហើយកងនោះក៏មិនបានប្តឹងប៉ូលីសឬក៏ចាប់អ្នកដែលបង្កហេតុនោះដែរពីព្រោះតែហេតុអ្នកបម្រើនោះគឺបានដឹងរឿងកងនឹងទាំងអស់ហើយដូចនេះប្រសិនបើកងប្តឹងទៅប៉ូលីសមុខតែអ្នកបម្រើនឹងក៏ប្រាប់កងដែរថាកងក៏ធ្លាប់ព្យាយាមចង់បៀតបៀនដែរហើយដូច្នេះហើយទើបកងមិនហ៊ានប្រាប់ដល់ប៉ូលីសបែរជាដេញនាងចេញពីហាងវិញប៉ុន្តែដោយសារតែបានមកនាងជួយទើបនាងបាននៅក្នុងហាងនឹងជាម្ដោះអាសន្នសិនខ្ញុំចេះតែបន្តរងចាំថាពេលណាទើបប៉ូលីសចាប់អ្នកបង្កខ្ញុំអត់បានដឹងរឿងនឹងថាកើតឡើងគឺគេកម្រងធ្វើឲ្យខ្ញុំនៅស្ងៀមដើម្បីកុំឲ្យរឿងនឹងចាត់ខ្ចាយបើបាយទៅវាពាក់ព័ន្ធដល់គេខ្ញុំអត់ដឹងខ្ញុំចេះតែចាំរហូតអស់បន្លាយរឿងនឹងរហូតចាប់ពី3ថ្ងៃដល់1អាទិត្យពី1អាទិត្យដល់2អាទិត្យចេះតែចាំរហូតឡើងដល់រាប់ខែទៅរឿងនឹងคล้ายទៅជាយូរខែត្រជាក់ចិត្តម្នាក់ត្រជាក់ប៉ុន្តែនៅតែងំអញ្ចឹងយើងនឹកឃើញថាយើងពឹងគាត់ប៉ុន្តែមានឯណាបើជាគាត់ការពារប្តីគាត់គាត់អត់មានតែប្តឹងប៉ូលីសអីទេហើយគាត់ចេះតែលួងយើងកុំឲ្យនិយាយពេលនឹងខ្ញុំនៅក្មេងខ្ញុំក៏ទូទន់តាមគាត់ចាំរហូតប៉ុន្តែការពិតគឺគាត់កុហកខ្ញុំទេគាត់អត់បានធ្វើអីទាំងអស់ហើយរឿងនឹងវាយូរពេកធ្វើឲ្យប៉ូលីសក៏ពិបាកនៅក្នុងការដោះស្រាយហើយណាមួយខ្ញុំនៅឆ្ងាយទៀតអញ្ចឹងខ្ញុំក៏អត់ដឹងធ្វើម៉េចខ្ញុំក៏ចាប់ផ្ដើមតាក់ទងតាមកម្មវិធីមួយហើយគេក៏បានតាក់ទងមកលេខខ្ញុំហើយខ្ញុំបានសុំឲ្យគេជួបនាងតែនាងអត់ហ៊ានជួបទេហើយនាងក៏មិននិយាយអ្វីទាំងអស់នាងបាននិយាយជាមួយគេថាខ្សែគេធំណាស់គេធ្វើការក្នុងសាលាខេត្តអញ្ចឹងគេមានឋានៈខ្ពស់ណាស់យើងក្រយើងមិនអាចធ្វើអ្វីឈ្នះគេបានទេអញ្ចឹងគឺមានតែទ្រាំតាមនឹងទៅរឿងទាំងអស់នោះវាក៏បានចាប់ផ្ដើមនៅក្នុងអារម្មណ៍ខ្ញុំរហូតដល់សប្ដថ្ងៃនេះនៅតែមិនអាចភ្លេចបានជាមួយការឈឺចាប់នេះបានហើយនាងក៏ទ្រាំរស់ឈឺចាប់ព្រោះតែនាងខ្លាចគេក៏ព្យាយាមតែទៅអង្គការហើយអង្គការក៏បានសុំជួបនាងរហូតដែរតែនាងនៅតែខ្លាចព្រោះនាងនៅក្មេងពេកក្រោយមកខ្ញុំក៏បាត់ដំណឹងនាងឈឹងដោយសារតែកងរបស់នាងបានដកហូតទូរស័ព្ទដកបីទាំងអស់នាងទ្រាំមិនបានក៏រត់ទៅរស់នៅជាមួយមិត្តភ័ក្ដិរបស់នាងយូរណាស់ទើបនាងដាច់ចិត្តតាក់ទងមកខ្ញុំខ្ញុំក៏មិនអាចជួយអ្វីនាងបានត្រឹមតែឲ្យលុយនាងខ្លះពីព្រោះពេលហ្នឹងខ្ញុំត្រឹមតែជាអ្នកនៅរៀនមិនទាន់មានការងារធ្វើទេហើយក៏មិនអាចជួយអ្វីនាងបានច្រើនដែរមានតែប៉ុណ្ណឹងក្រោយមកខ្ញុំក៏ហៅគាត់មកនៅផ្ទះខ្ញុំតែនាងបែរជាខ្មាស់ខ្ញុំទៅវិញនាងមិនហ៊ានធ្វើអីទេកាន់តែពិបាកគឺនាងបានទៅរកមិត្តរបស់នាងមិត្តរបស់នាងក៏បាននាំនាងទៅធ្វើការជាអ្នកចាក់ស្រាឡង់សេយូរយូរទៅនាងនៅក្មេងផងមិត្តអូសទាញផងនាងក៏ចាប់ផ្ដើមធ្លាក់ខ្លួនជាអ្នកបម្រើសេវាកម្មផ្លូវភេទខ្ញុំព្យាយាមតាក់ទងនាងហើយយើងតែងតែជួយនាងរហូតប៉ុន្តែនាងបែរជាខ្មាស់ខ្ញុំនាងបានផ្ដាច់ទំនាក់ទំនងជាមួយខ្ញុំហើយក៏មិនដឹងតាក់ទងគ្នាតាមណាជីវិតនាងគឺពិតជាកំសត់ណាស់ឪពុកម្ដាយលែងលះគ្នាតាំងពីនាងនៅតូចនាងមានប្អូនប្រុសម្នាក់ទៀតប៉ុន្តែនាងមិនដាច់ជប់មុខប្អូនរបស់នាងទេតាំងពីនាងអាយុ8ឆ្នាំមកម្ល៉េះរហូតមកដល់ឥឡូវនាងមានអាយុ20ឆ្នាំហើយនៅតែមិនអាចឃើញមុខប្អូនរបស់នាងសោះហើយនាងតែងតែនឹកដល់ប្អូនរបស់នាងរហូតក្រោយមកខ្ញុំក៏បានដឹងថាតាមពិត
មូលហេតុដែលនាងមិនទៅរកឪពុកនាងជួយគឺមកពីឪពុករបស់នាងបានស្លាប់បាត់ទៅហើយហើយម្ដាយក៏បាត់ដំណឹងបោះបង់ចោលនាងនាងតែងតែនិយាយថានាងមានកំហុសអីហេតុអ្វីបានជាម្ដាយបោះបង់ចោលនាងហេតុអ្វីក៏មិនដែលមកមើលសឹកទុកនាងសោះរឿងទាំងអស់នេះខ្ញុំចង់ចែករំលែកទៅដល់អ្នកដែលបានស្ដាប់រឿងនេះថាមុននឹងសម្រេចចិត្តចាប់ដៃគ្នាធ្វើជាប្ដីប្រពន្ធត្រូវសម្រេចចិត្តឲ្យបានច្បាស់នៅពេលដែលអ្នកមានកូនបើសិនជាអ្នកលែងលះគ្នាទៅយកកូនទៅផ្ញើនឹងអ្នកនេះអ្នកនោះគឺវានឹងអាចមានរឿងបែបនេះកើតឡើងអញ្ចឹងមុននឹងចាប់ដើមស្រឡាញ់គ្នាត្រូវតែគិតដល់ចំណុចទាំងអស់នេះកុំធ្វើឲ្យអ្នកដែលម្ដងអីរងគ្រោះនឹងឈឺចាប់